ទី3ឯងណាយកកិច្ចការទី3ឯងអញ្ចឹងសួរថាបានមកទី1ដាក់ទី1ហើយសិតទី1នេះគេដាក់នេះដាក់នេះអឺអឺប្រាំងនៅអង់គ្លេស E មែនណាបាទគេដាក់នេះ E បាទយើងមើលទៅលើវិញមួយស្គាល់តួអក្សរបានន័យថានៅក្នុងកញ្ចក់តែនេះគឺស្គាល់តួអក្សរគឺបានន័យថាយកពីថ្នាក់ទី1មែនណាប៉ុន្តែគាត់ឆ្លងកាត់ដល់ថ្នាក់ទី3រួចហើយអញ្ចឹងមុននឹងចូលដល់ទី3គឺគាត់កញ្ចក់តេស្តនេះបានន័យថាមានទាំងថ្នាក់ទី1មានទាំងថ្នាក់ទី2មានទាំងថ្នាក់ទី3មែនអត់បានន័យថាដំបូងគឺស្គាល់តួអក្សរស្គាល់តួអក្សរគឺថ្នាក់ទី1ដល់យើងស្រង់បន្ទុកទៅបន្ទុកគាត់បានត្រឹមតែអឺទេអញ្ចឹងគេដាក់អឺមកតោះនេះបាទនេះធ្វើផែនការនេះដាក់អឺមកចុះដល់ពេលអឺអានេះអានេះពីស្គាល់តួអក្សរមួយទៀតអានេះស្គាល់សូអានេះស្គាល់តួអក្សរអញ្ចឹងយើងមើលកន្លែងស្គាល់តួស្គាល់តួអក្សរទៀតបាទតទៅពីស្គាល់សូមកស្គាល់តួអក្សរព្រោះថ្នាក់ទី1សូដល់ទី2តួអក្សរអញ្ចឹងណាបាទបើយើងបូកបន្ទុកកន្លែងស្គាល់អាថ្នាក់ទី2ចុះអាកន្លែងស្គាល់ទៅនេះស្គាល់នេះស្គាល់តួអអក្សរអញ្ចឹងបូកទៅឃើញ S អញ្ចឹងដាក់ S មក S បានន័យថាបន្ទុកនឹងអត់ដល់អត់ដល់5នេះក៏ណាបាទកន្លែងដែលតួអក្សរគាត់អានពីម្សិលនេះតួអក្សរនេះមែនអត់តែគាត់អានតួអក្សរនេះគាត់អានអត់ដល់ហ្មងម្សិលអានទៀតដល់បូកបន្ទុកទៅបាន S គេដាក់ S មកបាទចុះកន្លែងថាទី2នេះបើនេះតម្រង់មកលើបើសិស្សតិចនេះចូលស្រួលណាបើសិស្សច្រើនចាប់ដើមរៀនរៀនឲ្យពូច្រើនទៅ50 60